បាទជំរាបសួរបងប្អូនអរគ្នាមើលហើយទាំងវើអីហ្នឹងទាំងប្រសង់ទាំងជាពលរដ្ឋរបស់ថៃហ្នឹងបាទពុទ្ធសាសនានៅប្រទេសថៃចឹងមែនអានេះប្រហែលជាការឌឺដងជា S16 អីចឹងណាតែនិមិត្តរូបគេគេធ្វើឌឺដងមកកម្ពុជាមិនដឹងអីមិនដឹងបងប្អូនមើលខ្លួនឯងទៅ តើវាស័ក្តិសមនឹងពុទ្ធសាសនាទេដល់ពេលយកយន្តហោះចម្បាំងយកមកធ្វើអញ្ចឹងអានេះមិនមែនជាយន្តហោះអឺតម្រងនេះមិនមែនយន្តហោះដឹកអ្នកដំណើរអីទេណានេះជាប្រភេទយន្តហោះចម្បាំងហើយពុទ្ធសាសនានៅប្រទេសគេមើលហើយអានេះជារកខាងនឹងសន្តានហើយបញ្ជាក់ពីសន្តានខ្លួនយើងហ្នឹងកាយវិការបែបហ្នឹង បាច់ខំប្រឹងអួតតាំងខ្លួនឯងល្អមិនបែរអញ្ចឹងហើយពិភពលោកក៏គេមិនឆ្ងល់អីទៀតតទៅទៀតបាទទង្វើរបស់អ្នកឯងវាថោកទាបបែបនេះហើយអ្នកនៅប្រើផលិតផលអីទៀតនាំចូលទៀតមើលហើយការឌឺដងរបស់គេទាំងប្រសង់ទាំងប្រសក់ចឹងឲ្យចេះឈឺចាប់ខ្លះផងហើយអ្នកប្រើអ្នកឯងហ្នឹងបាទវីដេអូខ្ញុំមានតែប៉ុណ្្នឹងបងប្អូនជម្រាបលា។